ជម្រាបសួរបងប្អូន2026នេះបំណងរបស់ខ្ញុំដែលខ្ញុំចង់ចែករំលែកបងប្អូនគឺថាខ្ញុំចង់ស្ថាបនាសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាយើងប្រជាជនកម្ពុជាយើងខ្ញុំដឹងថាកាល2025យើងរងការប៉ះទង្គិចពីការឈ្លានពានរបស់ប្រទេសដទៃចាប្រទេសជិតខាងហ្នឹងហើយក៏ប៉ុន្តែបច្ចុប្បន្នឥឡូវនេះគឺថាស្ថានភាពគឺថាយើងដូចថាក្នុងភាពស្ងប់ស្ងាត់ច្រើនហើយខ្ញុំក៏អរគុណដល់ដូចថា អ្នកដឹកនាំមេដឹកនាំទាំងអស់ដែលបានន័យថារៀបចំដែលបានន័យថាដោះស្រាយបញ្ហានេះក៏ប៉ុន្តែបងប្អូនធម្មតាដែលយើងមានដូចថាចំនួនយើងតែងតែមានការបាក់បែកហើយខ្ញុំក៏ដូចថាផ្ញើទឹកចិត្តជូនទៅដល់បងប្អូនដែលដូចថានៅតាមព្រំដែនដែលមានការបាត់បង់ក៏ប៉ុន្តែបំណងរបស់ខ្ញុំឆ្នាំ2026នេះបងប្អូនខ្ញុំចង់ធ្វើអ្វីគ្រប់យ៉ាងខ្ញុំចង់ព្យាយាមចែករំលែកពីការដូចថា គិតនិងពីការដូចថាធ្វើម៉េចដើម្បីយើងស្ថាបនាប្រទេសយើងហើយនិងប្រជាជនយើងដើម្បីឲ្យគាត់ដូចថាមានជីវភាពគ្រាន់បើឡើងវិញណាបងប្អូនខ្ញុំសូមបើកមុខកញ្ចក់តិចបងប្អូនប្រទេសចិត្តខាងគឺគេបងប្អូនឃើញស្រាប់ហើយចរិតគេគេអួតថាគេអ្នកមានគេប្រៀបធៀបខ្លួនគេថាគេនឹងគឺជាអ្នកធូរធារអ្វីក៏ដោយចាការដែលគេនិយាយជាសិទ្ធិរបស់គេហើយខ្ញុំប្រាប់ត្រង់ខ្ញុំមិនចូលចិត្តពួកគេទេក៏ប៉ុន្តែយើងក៏ដូចថាជ្រើសរើសយកហេតុផលដើម្បីមកវិភាគហើយធ្វើយ៉ាងម៉េចដើម្បីយើងដូចថាបានប្រសើរទៅអនាគតត្រូវពេលណាដែលយើងដូចថាមាន financial ដូចថាពេលដែលយើងដូចថាមានសេដ្ឋកិច្ចគ្រួសារយើងនឹងដូចថាមានជីវភាពធូរធារបងប្អូនយើងមានឱកាសក្នុងការដែលដូចថាធ្វើអ្វីបានច្រើនតើបងប្អូនហ្នឹងហើយអញ្ចឹងអ្វីដែលខ្ញុំដូចថាចង់ធ្វើបច្ចុប្បន្នឥឡូវនេះគឺខ្ញុំនឹងព្យាយាមដូចថារកជាគំនិតចែករំលែកនៅក្នុងការដែលយើងត្រូវធ្វើយ៉ាងណាដើម្បីឲ្យប្រជាជនកម្ពុជាយើងដូចថាមានការមានជីវភាពដូចថាអាចបន្តទៅមុខហ៎បងប្អូនហ្នឹងហើយ2026នេះខ្ញុំសូមលើកទឹកចិត្តបងប្អូនទាំងអស់គ្នាឲ្យបងប្អូនទាំងអស់គ្នាដូចថាព្យាយាមក្រោកឈរឡើងបងប្អូនបញ្ហាគឺវាមានប្រកបណាស់ប៉ុន្តែខ្ញុំជឿជាក់ថាគ្រប់បញ្ហាទាំងអស់គឺយើងតែងតែមានដំណោះស្រាយអញ្ចឹងបងប្អូនទាំងអស់គ្នាយើងព្យាយាមរួមគ្នាឡើងនៅក្នុងការដែលកសាងខ្លួនយើងសាថ្មីហ្នឹងហើយជាពិសេសគឺថាយើងធ្វើយ៉ាងណាដើម្បីពង្រឹងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាយើងដើម្បីជួយឲ្យប្រជាជនយើងមានដូចថាសេដ្ឋកិច្ចគ្រួសារប្រសើរជាងមុនបងប្អូនមួយវិញទៀតបងប្អូនឃើញស្រាប់ហើយកាលខែ1ថ្ងៃ3 2026នេះបងប្អូន started like 3ថ្ងៃតែប៉ុណ្ណោះបងប្អូនឃើញថាអ្វីដែលកើតឡើងនៅក្នុងប្រទេស Venezuela និងសហរដ្ឋអាមេរិកខ្ញុំមិនមានលូកលាន់ពីរឿងនយោបាយអីទេក៏ប៉ុន្តែចំពោះវីដេអូនេះគឺខ្ញុំចង់ចែករំលែកបងប្អូនតិចថាសម្រាប់បងប្អូនអាមេរិកបើសិនជាបងប្អូននេះថាមាន retirement ឬក៏មានអ្វីទស្សនៈខ្ញុំផ្ទាល់ខ្ញុំចាប់ផ្ដើមមើលអឺគេហៅថាទីផ្សារភាគហ៊ុនបែបជា stock អុយដូចជាក្រុមហ៊ុន Chevron ឬមួយក៏ក្រុមហ៊ុនផ្សេងផ្សេងដែលវាមានទំនាក់ទំនងមួយប្រេងណាបងប្អូននឹងស្រាប់ហើយប្រទេស Venezuela គឺជាប្រទេសដែលមានធនធានប្រេងច្រើនជាងគេលើពិភពលោកហើយខ្ញុំមិនដែលដូចថានិយាយពីប្រទេសហ្នឹងឯងក៏ប៉ុន្តែអ្វីដែលខ្ញុំតាមដានក្នុងការដែលហៅថា Yahoo Finance ឬមួយក៏ដូចថាកន្លែងព័ត៌មានដែលតាក់ទងជាមួយនឹងខាង financing បងប្អូនដឹងហើយថា Venezuela ជាប្រទេសបើសិនជាពួកគាត់រៀបចំស្រួលប្រទេសនឹងគឺថាមានធម្មជាតិគឺថាមានមែនតើនឹងហើយដែលធ្វើឲ្យជនជាតិ Venezuela គិតថាពួកគាត់នឹងគឺថាគាត់មានគេហៅថា entitlement ណាបងប្អូនគឺថាគាត់មានគំនិតថាគាត់គឺជាជនជាតិអ្នកមានប្រទេសអ្នកមានចាក៏ប៉ុន្តែដោយបញ្ហាការដឹកនាំឬក៏បញ្ហាអ្វីៗខ្ញុំអត់លូកលាន់ទេក៏ប៉ុន្តែគ្រាន់តែខ្ញុំចង់ចែករំលែកថាបើសិនជាបងប្អូននៅអាមេរិកបងប្អូនដូចថា invest នៅ stock ឬក៏អីហ្នឹងខ្ញុំចង់ចែករំលែកថាខ្ញុំឥឡូវនេះកំពុងតែតាមដាន stock ខាងប្រេងខាងអុយខាងអីចឹងខ្ញុំចាប់ផ្ដើមដូចថាទិញមួយ share ឬក៏ពីរ share ដើម្បីតាមដានហើយដូចថាចឹងខ្ញុំបារម្ភថាទីផ្សារភាគហ៊ុនវានឹងប៉ះទង្គិចព្រោះឯព័ត៌មាននេះវាខ្លាំងណាស់បងប្អូនវាមានការរង្គោះរង្គើខ្លាំងណាស់មិនតិចតួចទេចាអញ្ចឹងខ្ញុំមានការបារម្ភកាលពេលថ្ងៃច័ន្ទនេះនឹងមានការដូចថាបើកទីផ្សារភាគហ៊ុនដូចថាវាក្រហមក៏ប៉ុន្តែជាលទ្ធផលគឺវាផ្ទុយទៅវិញគឺ everything បៃតង Bitcoin ឯឡើងទាំងអស់បងប្អូនអញ្ចឹងហ្នឹងហើយយើងព្យាយាមចែករំលែកគ្នាក្នុងការដែល investing ឲ្យបានច្រើនដើម្បីឲ្យដូចថាប្រជាជនខ្មែរយើងមានសេដ្ឋកិច្ចល្អដើម្បីជួយប្រជាជននៅក្នុងស្រុកចាបងប្អូន share វីដេអូនេះទាំងអស់គ្នាចាចាំជួបគ្នាវីដេអូក្រោយទៀតក្នុងការចែករំលែកចាសូមអរគុណ។